បាទជំរាបសួរថ្ងៃនេះខ្ញុំមានចំណេះដឹងមួយដែលនិយាយអំពីទឹកឃ្មុំដើម្បីកុំឲ្យរងចាំយូរសូមអញ្ជើញតាមដានជាមួយខ្ញុំទាំងអស់គ្នាអ្នកដែលមានជំងឺទាំង5ប្រភេទនេះមិនគួរទទួលទានទឹកឃ្មុំជាដាច់ខាតប្រយ័ត្នមានបញ្ហាទឹកឃ្មុំត្រូវបានគេចាត់ទុកជាឱសថល្អដ៏ល្អបំផុតសម្រាប់សុខភាពនិងអាចព្យាបាលជំងឺមួយចំនួនយ៉ាងមានប្រសិទ្ធភាពប្រសិនបើអ្នកប្រើប្រាស់បានត្រឹមត្រូវទោះជាយ៉ាងណាក៏ដោយបើអ្នកដែលស្ថិតក្នុងស្ថានភាពទាំង5ប្រភេទនេះមិនគួរទទួលទានទឹកឃ្មុំដាច់ខាតព្រោះវាអាចធ្វើឲ្យសុខភាពទ្រុបទ្រោមកាន់តែខ្លាំងឡើង1អ្នកជំងឺទឹកនោមផ្អែមជាតិស្ករដែលនៅក្នុងទឹកឃ្មុំអាចត្រូវបានស្រូបដោយផ្ទាល់ទៅក្នុងឈាមទន្ទឹមនឹងនេះផងដែរសារធាតុ sucrose និង dextrin អាចត្រូវបានស្រូបយ៉ាងងាយស្រួលចូលទៅក្នុងពោះវៀនដោយគ្មានការរំលាយអាហារដូច្នេះអ្នកជំងឺទឹកនោមផ្អែមមិនគួរប្រើទឹកឃ្មុំច្រើនដាច់ខាតព្រោះវាអាចកើតកម្រិតជាតិស្ករច្រើននៅក្នុងឈាមបាទទី2គឺអ្នកដែលខូចមុខងារពោះវៀនសម្រាប់អ្នកជំងឺខូចមុខងារពោះវៀនប្រសិនបើទទួលទានទឹកឃ្មុំច្រើនអាចបណ្ដាលឲ្យមានសញ្ញារាគរូសនិងទល់លាមកជាដើម3គឺអ្នកមានជំងឺក្រាន់ថ្លើមជាទូទៅអ្នកជំងឺរលាកថ្លើមប្រភេទ B អាចទទួលទានទឹកឃ្មុំបានពីព្រោះនៅក្នុងទឹកឃ្មុំមានសារធាតុ monosaccharid ដែលអាចកាត់បន្ថយបន្ទុកទៅលើថ្លើមប៉ុន្តែជាមួយនឹងអ្នកជំងឺក្រិនថ្លើមមិនគួរទទួលទានទឹកឃ្មុំទេព្រោះវាបណ្ដាលឲ្យមានអាការៈកាន់តែធ្ងន់ធ្ងរទី4គឺការវះកាត់ថ្មីបាទនេះគឺចំពោះអ្នកដែលទើបតែមានធ្វើការវះកាត់ថ្មីក៏មិនគួរទទួលទានទឹកឃ្មុំដែរការបាត់បង់ឈាមក្នុងការវះកាត់ធ្វើឲ្យរាងកាយចុះខ្សោយបើសិនការស្រូបយកសារធាតុចិញ្ចឹមលើសវាអាចបណ្ដាលឲ្យមានបញ្ហាថ្លើមស្ទះឧស្ម័នលំហូរឈាមមានបញ្ហាចំណែកឯទី5វិញគឺស្ត្រីមានផ្ទៃពោះចំពោះស្ត្រីមានផ្ទៃពោះមិនគួរសប្បាយរីករាយជាមួយនឹងការពិសាទឹកឃ្មុំជាដាច់ខាតដោយសារទឹកឃ្មុំអាចធ្វើការរំញោចស្បូនដែលធ្វើឲ្យប៉ះពាល់ដល់ការអភិវឌ្ឍនៃទារកអ្នកដែលមានសម្ពាធទាបអ្នកដែលមានសម្ពាធឈាមទាបនិងជាតិស្ករនៅក្នុងឈាមទាបក៏មិនគួរទទួលទានទឹកឃ្មុំដែរព្រោះសារធាតុអាស៊ីតទីឆូឡាញនៅក្នុងទឹកឃ្មុំដើរតួនាទីកាត់បន្ថយសម្ពាធឈាម